dương trên đầm má từ tam phồn thơ và lên mà là không xuân mà đây là không xuân nà bà đấy biết tình ăn ê mày mà cá sấu nó chân muối lịch phí phải bà là gì trọng đào mà đó mà nghe đọc phải dạ mốc bạn bạt là lấy dựng đá lấy dựng bạt đo là cái này nha sạ cà bạt đây là tôi sẽ làm một to tiết lại nó cái sai kìa, con này này. Mình quạt đây. Quạt đây. Chẳng quạt thống à? Tất
บาดับอังเมดาทอมเชียดบาดน้องน้องคนคนคนเนี่ยดีจ้าไปเมทอมเมทอมอังเมดาทอมเชียดบาดับอังกองในวัดนี่บาดเดี๋ยวสาปรีนั่งสับปรีบาดอามาดีเยอะตังค์ครับผมโลกอะไรเจ้าโลกเยอะนะโลกไอเจ้ามันจะโลกทำไมโลกเจ้าตายมันมาจะกำตะไงมาบ้างนะบ้อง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 การนะช่วยเราทำเชื่อบ้องไอเจ้าเอาเต็กลงกระดับเชื่อเลยนะบ้องตีกระดับเชื่อเลยนะเห็นไหมมันเนี่ยตอนนี้ต้องเห็นจบแค่อันนี้แค่ไหนมาเยี่ยมเจ้าหนูสะอาดมากมาจบเฮ้ยซูจังกับบ้านนะโอเคจังวะบ้านบ้านอะไรหนูที่ไหนดีมั้ยโอเคมวยตีเลยเจ็บกำจอบมีนะดีจอบมีละกำจอบราดูคลังปัดมองจับจับเฉยไอ้เจ้าไม่ยังโง่เจ้าวะไล่จับพอดีไปไหนอยู่ไปเจอป่ะตักตักเอาคนไม่ต้องคนไม่ดีมึงมึงเล่นเอาป้าโยมาเสียไอ้เจ้าลูกตีสาธุฟลายโจ้กับฟลิปตาได้กำไม่กำมันดังอ่ะมีอะไรอันดับเยอะอ่ะ
ta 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 ហើយជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គមYouTube ក៏ដូចជានៅសម្បត្តិសង្គម Facebook ផងដែរបាទឥឡូវនេះព្រះសង្ឃក៏ដូចជាយុវជនហើយមានអ្នកកសែតចិត្តអន្តរជាតិមកថតដិតរូបនៅភ្នំអរ៉ាល់នេះគឺជាកន្លែងដាំកូនឈើបាទនៅភ្នំអរ៉ាល់ហើយសូមបងប្អូនជាចាក់ចោះថាដាំកូនឈើដើម្បីបរិស្ថានជាតិយើងដើម្បីឲ្យកូនចៅជំនាន់ក្រោយដឹងសូមទស្សនាបន្តគឺយើងគេហៅសាប់ជួបជាមួយធម្មជាតិនៅតំបន់នោះធម្មជាតិនៅតំបន់ហើយចង់ឃើញតាមបានចឹងកន្លែងយើងតាមបានកម្មវិធីរបស់យើងយើងធ្វើបាន6 7កន្លែង6 7កន្លែងហើយកន្លែងសំខាន់ទាំងចំនួនមកយើងគ្រប់តំបន់នៅព្រៃវែងបានចំនួន500ដើមហើយយើងយកមកទីនេះចំនួន1000បានតែយើងអាចដាំបានទាំងអស់ដោយសារទី1ចុងរដូវហើយម្ចាស់ទឹកដីកន្លែងគេឲ្យដាំដែរអញ្ចឹងគេឲ្យដាំពាក់កណ្ដាលសិនយើងមួយក៏ដាំមួយចំនួនតូចហើយយកវាទៅប្រោះទុកដល់រដូវដើមខែវស្សាវិញដាំរដូវដាំអស់ទៀតអញ្ចឹងបើស្រុកទៅប្រមាណដើមហ្នឹងព្រះអង្គខំដឹកនាំមកខំជាកោដែរយើងគិតត្រួសត្រួសទៅមិនគិតត្រួសត្រួសទៅវាបានចូលជាង1000បានដែរមែនជាង2000បានសំខាន់ជាង2000ដើមហ្នឹងហើយបើនិយាយពីសកម្មភាពរបស់យើងគឺ3 4 10កន្លែងណាអញ្ចឹងហើយគឺព្រះអង្គមួយអង្គព្រះសង្ឃមានប្រមាណអង្គហើយនឹងយុវជនមានប្រមាណអ្នកហ្នឹងគឺបានបញ្ចេញសកម្មភាពដើមរាប់ពាន់ដើមប៉ុណ្ណឹងអញ្ចឹងបើយកយូរនឹងព្រះអង្គផ្សេងផ្សេងទៀតសង្ឃឹមថារូបភាពដើមនោះគណៈរូបភាពដើមហើយស្រុំពោមិនខ្លះដល់ព្រះសង្ឃនឹងយុវជនជាជុំក្រោយគណៈសូមសំណូមពរលោកម្ចាស់គ្រប់អង្គក៏ដូចជានិមិត្តនឹងពុទ្ធបរិស័ទចូលរួមដាំគូនជួយរបស់ខ្ញុំដើម្បីបដិឋានរបស់កម្ពុជាយើងមានពោបៃតងហើយវាក៏ជួយលើកកម្ពស់ដូចថាឈើប៉និតមួយចំនួនដូចបាត់តាពេលខ្លះយើងវាមិនហ៊ានបាយវាហាថាវាបាត់បង់ដោយសារការកាប់អីទៅគាត់តែគាត់ណាមករយៈពេលនេះយើងឃើញថាវាបាត់បង់ច្រើនអញ្ចឹងយើងមានឆន្ទៈមួយដើម្បីប្រតិកម្មភាពហ្នឹងព្រះអង្គគិតថាជាសកម្មភាពមនុស្សធម៌សកម្មភាពដើម្បីព្រៃឈើឬក៏មានអីនៅពីក្រោយអត់ទេវាតាមពិតទៅវាអត់មានអីទេសកម្មភាពរបស់យើងគឺសកម្មភាពសប្បុរសធម៌សុខមកសប្បុរសធម៌សុខជប់នឹងធម្មជាតិណាគណៈក៏ប៉ុន្តែគាត់ថាយើងចង់ស្ដារសុខជាមួយនឹងធម្មជាតិបានច្រើនប៉ុណ្ណាជិះវាងាយយើងខ្លះក៏យល់ទៅតាមតែសកម្មភាពរបស់ព្រះអង្គជាសកម្មភាពនយោបាយជាសកម្មភាពអីផ្សេងនៅពីក្រោយណាអត់មានទេណាអត់ទេអញ្ចឹងនេះគឺជាស្មារតីមួយសម្រាប់ព្រះសង្ឃយើងមកក្រុមអញ្ចឹងណាក្រុមព្រះអង្គគឺក្រុមដឹងវិញ្ញូគណៈសប្បុរសធម៌ហើយក្រុមផ្សេងទៀតគឺក្រុមកម្ពុជាបៃតងណាគណៈអញ្ចឹងកញ្ញូទៅប៉ះគ្នាជាបៃតងទៅយើងធ្វើឲ្យសកម្មភាពរបស់យើងគឺមានកាគ្រិនហ្វៀលណាគណៈព្រៃបៃតងធម្មជាតិបៃតងណាអញ្ចឹងហើយនៅក្នុងថ្ងៃនេះគឺខ្ញុំណាថ្មាភៀបបានមកដល់ភូមិស្រីច្រាបឃុំតពាំងជោស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺហើយក្នុងថ្ងៃនេះគឺសកម្មភាពដាំដើមឈើនិងសប្បុរសធម៌ចែកសុភើដល់សិស្សសាលាបឋមសិក្សាស្រីច្រាបចំនួន200នាក់អញ្ចឹងហើយគឺញាតិញោមអរគ្នាកំភ្លេចដាំដើមឈើឡើងវិញហើយញោមយើងទៅបន្តទៅមុខទៀតណាឃើញ